ទេសកជនចិត្តស្នេហាកម្មវិធីព័ត៌មានថ្ងៃនេះរួមមានដំណឹងជាអាចសាសនាជាតិ 23 លានអ្នកក្នុងប្រទេសទាំងមូលឈានចូលឆ្នាំសិក្សាថ្មី វិទ្យាល័យជនជាតិអន្តេវាសាគៀងយ៉ាងចាត់តាំងអនុស្សាវរីយ៍ 30 ឆ្នាំបង្កើត ទីក្រុងកង្ធើចាត់តាំងអនុស្សាវរីយ៍ 60 ឆ្នាំទំនាក់ទំនងការបរទេសវៀតណាមឡាវ បន្លាស់បដូរថ្មីលើស្រុកភូមិវីរភាព ថ្ងៃទី5កញ្ញាសិស្សសាលាជិត 23 លានអ្នកក្នុងប្រទេសទាំងមូលបានឈានចូលឆ្នាំសិក្សាថ្មីពីពាន់ម្ភៃពីពាន់ម្ភៃបីភូមិភាគជាច្រើនបានចាត់តាំងពិធីបើកប្រវេសនាការឆ្នាំសិក្សាថ្មីដោយព្រមគ្នាពេលកន្លងសាលារៀនទាំងឡាយបានយកចិត្តទុកដាក់អំពីលក្ខណៈមូលដ្ឋានសម្ភារៈនិងការងារបង្ការទប់ស្កាត់អាសន្នជំងឺប្រធានបទនៃឆ្នាំសិក្សានេះគឺសាមគ្គីគំនិតច្នៃប្រឌិត បញ្ចេញកម្លាំងខិតខំសម្រេចល្អរាល់ភារកិច្ចនិងគោលដៅផ្លាស់ថ្មីពង្រឹងនិងលើកកម្ពស់គុណភាពអប់រំបណ្ដុះបណ្ដាលនេះក៏ជាឆ្នាំសិក្សាបានកំណត់ជាស្នូលនៃការផ្លាស់ថ្មីអប់រំកម្រិតវិទ្យាល័យផងដែរក្នុងលិខិតផ្ញើដល់លោកគ្រូអ្នកគ្រូនិងសិស្សនិស្សិតក្នុងប្រទេសទាំងមូលលោកប្រធានរដ្ឋមានសង្ឃុំបញ្ជាក់ច្បាស់ថាទូទាំងសង្គមត្រូវតែរួមដៃជាមួយផ្នែកអប់រំកសាងសង្គមមួយប្រកបដោយភាពស៊ីវិល័យមានសណ្
group group ngay tổ tù dục. Thế ngay tì buôn cả nhà, chứ nàm bì bòn mà phê bì, vụt chia lai chun chết ổn tệ viên sạc kiên giang, bàn chắc tăng giang ở lá rước bì thịnh ổn đục xa bà rì, xam sắp chân nàm bằng cát, tù tù xoa xà lạ xàm rạch khá nà chưa cầm rạch mùi. Cô nập hiệp áp rộng cầm rạch bì, nâng bạc bảo vệ sản nạc ca, chăm sắc xa thầm mây bì bòn mà phê bì, bì bòn mà phê bì. Dù rùm khả năng bì thị nít, miên thân nạc độc nuông. Bồn tì kẻ nạc phân ái, nẹ bốc nẹ ca, xa xa nạ lơ phù mỉ xa khai kiên giang. Ở bốc bà đài xa, a tê tạ xa, cô rùm bằng riêng, nâng xa tạng áp đe cầm bông riêng khả năng xa lạ. Thân lãnh ca khả năng bì thị nít, lột nguyện lưu trúng. អនុប្រធានគណៈកម្មាធិការប្រជាជនខេត្តកៀនយ៉ាងឲ្យដឹងថាក្នុងរយៈពេល30ឆ្នាំកន្លងនេះអភិវឌ្ឍវិទ្យាល័យជាតិអន្តេវាសិកកៀនយ៉ាងបានអនុវត្តសម្រេចភារកិច្ចឆ្នាំបណ្ដុះបណ្ដាលសិស្សរាប់ពាន់នាក់ជនជាតិភាគតិចព្រមទាំងមានការរួមចំណែកយ៉ាងសកម្មឲ្យខេត្តនៅក្នុងសាលាសប្តាហ៍នេះមានសិស្សកំពុងរៀនពីថ្នាក់ទី10ដល់ថ្នាក់ទី12ប្រហែល420នាក់ ភាគច្រើនជាកូនចៅជនជាតិភាគតិចនៅបណ្ដាតំបន់ឆ្ងាយដាច់ស្រយ៉ាលតំបន់សេដ្ឋកិច្ចក្រលំបាកក្នុងទូទាំងសាលាមានគ្រូបង្រៀនចំនួន40រូបក្នុងនោះមាន25%មានកម្រិតវិជ្ជាអនុបណ្ឌិតចាប់ពីឆ្នាំសិក្សាពី2001មកតទៅនេះសមាមាត្រសិស្សប្រឡងបញ្ចប់កម្រិតសិក្សាតែងជាប់100%មានសិស្សជាង73%ក្រៅពេលប្រឡងបញ្ចប់កម្រិតសិក្សាបានចូលរៀនមហាវិទ្យាល័យវិទ្យាល័យជាន់ខ្ពស់មជ្ឈមណ្ឌលសិក្សាមុខជំនាញ សាលាមានកិត្តិយសបានរត់ប្រទីនអ៊ីស្តាឌីយ៉ាជួសពលកម្មលេខ3បានខិតទទួលស្គាល់សម្រេចខ្នាតជាតិកម្រិតវិទ្យាល័យដំបងបង្អស់របស់ខេត្តពង្រីកស្នាដៃនោះកាលខែឧសភាឆ្នាំ2022សាលាបានទទួលស្គាល់សម្រេចខ្នាតជាតិកម្រិត1គុណភាពអប់រំកម្រិត2ឱកាសនេះលោកដៅថាន់ប៊ិនលេខាគណៈកម្មាធិការបាក់ខេត្តគៀងបានជូនសាលានិងម៉ាស៊ីនកុំព្យូទ័រចំនួន21គ្រឿងថនីយគារគៀងឡុងបេង ជំនួយកម្មវិធីអនុស្សាវរីយ៍នៃថវិកា1000លានដុំសមាគមប្រសង់សាមគ្គីស្នេហជាតិខេត្តមន្ទីរអប់រំនិងបណ្ដុះបណ្ដាលសមាគមជំរុញការសិក្សាខេត្តគៀងយ៉ាងនិងបណ្ដាអ្នកឧបត្ថម្ភអង្គភាពអាជីវកម្មលើភូមិសាស្ត្រខេត្តសមាគមអតីតសិស្សរបស់សាលាបានជូនអាហារូបករណ៍តម្លៃ400លានដុំដោយប្អូនៗដែលសម្រេចបានលទ្ធផលល្អក្នុងការរៀនសូត្រចំណែកនីមួយៗតម្លៃ1លានដុំ តាមរយៈនេះជួយឲ្យសាលារៀននិងបងប្អូនរៀនតែមានកម្លាំងក្នុងឆ្នាំសិក្សាថ្មីនេះការពីរាត្រីថ្ងៃទី4កញ្ញាសហព័ន្ធបណ្ដាអង្គការមិត្តភាពទីក្រុងកណ្ដាលបានធ្វើពិធីជួបជុំអនុស្សាវរីយ៍ឆ្នាំសាមគ្គីមិត្តភាពវៀតណាមឡាវឱកាសអនុស្សាវរីយ៍60ឆ្នាំបង្កើតទំនាក់ទំនងការបរទេសវៀតណាមឡាវថ្ងៃទី5កញ្ញាឆ្នាំ1962ថ្ងៃទី5កញ្ញាឆ្នាំ2022
nâng sai sắp răm chân nằm tì viết cho hạt thầy lịch hà lơ cắt tạ sinh nhà bất tập hiếp nâng xa hạt ca Việt Nam Lào thang ngay tì nà bàm bay cà cà nà chân nằm mùi bôn bàm bôn rõ chất sắp bàm bì thang ngay tì nà bàm bay cà cà nà chân nằm bì bôn bà phê bì lô xa rây phim pha kẹo mì xay a kẹo công sôl xa tê rần ả rõ bà chết thập bà tay bà chết mê nợ nà bà chạm nâng tì cà Hồ Chí Minh ban anh chương cho rùm chìa kê tử dùa ពេលកន្លងទីក្រុងកង្ធើបានជំនួយនឹងសហការជាមួយភូមិភាគនិងប្រទេសឡាវជាមិត្តក្នុងវិស័យជាច្រើនដូចជាកសិកម្មជលផលអប់រំពាណិជ្ជកម្មទេសចរណ៍ជាដើមជំនួយផ្ដល់អាហារូបករណ៍11ចំណែកឲ្យនិស្សិតឡាវនៅខេត្តសវណ្ណខេត្តនិងចម្ប៉ាស័កដោយថវិកាសរុបជិត 2,000,000 ដុល្លារគប់សំជាមួយសកលវិទ្យាល័យកង្ធើផ្សព្វផ្សាយអនុវត្តផែនការអភិវឌ្ឍជលផលនៅរដ្ឋធានីវៀនចាំង ក្នុងក្របខណ្ឌអនុស្សាវរីយ៍37ឆ្នាំសាមគ្គីមិត្តភាពវៀតណាមឡាវឆ្នាំ2027សមាគមមិត្តភាពវៀតណាមឡាវទីក្រុងកន្ធើនឹងរួមជាមួយអង្គភាពទាំងឡាយធ្វើការជួបសន្ទនាអំពីចំណងមិត្តភាពវៀតណាមឡាវទស្សនាសមរភូមិចាស់នៅបណ្ដាខេត្តរបស់ប្រទេសឡាវបណ្ដាសមាជិកក្នុងក្រុមសកម្មភាពចូលរួមក្នុងរាល់ការប្រឡងដែលមិនឈឹមសមាគមមិត្តភាពវៀតណាមឡាវបំផុសដូចជាប្រឡងស្វែងយល់ប្រវត្តិសាស្ត្រទំនាក់ទំនងពិសេសវៀតណាម
ដំបានដែលបដិវត្តរដ្ឋសុខសត្វថ្ងៃចំណុចឃុំងឿងយ៉ាងឋានស្រុកបន្ទាំងខេត្តជិនឡំមុននេះជាជំរំរបស់គណៈកម្មាធិការបកខេត្តកើឡំធ្លាប់ត្រូវរងគ្រោះរំសេវបំផ្លិចបំផ្លាញយ៉ាងធ្ងន់ធ្ងរជីវភាពប្រជាជនត្រូវជួបលំបាកយ៉ាងខ្លាំងប៉ុន្តែចាប់ពីពេលប្រតិជាតិបានឯកភាពបកភាពរដ្ឋអំណាចនិងប្រជាជនទីនេះ ពង្រីកប្រពៃណីបដិវត្តន៍លើកកម្ពស់ស្មារតីសាមគ្គីខិតខំកសាងភូមិភាគកាន់តែអភិវឌ្ឍនេះជាមណ្ឌលកេតដំណែលប្រវត្តិសាស្ត្រឃុំងឿងវាំងឋានក្នុងឱកាសថ្ងៃបុណ្យឯករាជ្យមានបងប្អូនជាច្រើនបានមកទីនេះដើម្បីរំលឹកមកវិញនៅប្រពៃណីតស៊ូអង្អាចរបស់ប្រជាជាតិយើងនេះជាការងារប្រចាំដើម្បីរំលឹកអ្នកជំនាន់សពថ្ងៃនេះអំពីការពលិកម្មដ៏អង្អាចរបស់អ្នកជំនាន់មុន ការមុនឆ្នាំ1975គណៈកម្មាធិការបកខេតបោះជំរំតបនៅទីនេះក្រោយឆ្នាំ1975ប្រតិជាតិបានដឹកដោះទាំងស្រុងបងប្អូនប្រជាជនបានបកចាប់អារម្មណ៍កសាងភូមិភាគកាន់តែអភិវឌ្ឍអាស្រ័យពង្រីកប្រពៃណីបដិវត្តន៍ការរួមស្រុះចិត្តរួមកម្លាំងរបស់បកភិយរដ្ឋអំណាចនិងប្រជាជនដល់ឆ្នាំ2009ភូមិភាគនេះ បានសម្រេចគោលដៅជាតិកសាងជនបត្តិថ្មីស្បថ្ងៃនេះប្រព័ន្ធអគ្គិសនីផ្លូវថ្នល់សាលារៀនមណ្ឌលសុខាភិបាលបានបដាក់ទុនកសាងស្អាតជាងចេញកម្រិតចំនួនមធ្យមរបស់ប្រជាជនម្នាក់ម្នាក់សម្រេចជាង50%ដងមួយឆ្នាំអំពីផ្លូវថ្នល់គឺមានផ្លូវដានក្នុងទូទាំងឃុំអគ្គិសនីមាន 100%បានលើកកម្ពស់ទាំងជីវភាពសម្ភារៈនិងស្មារតីមកតរពេលនេះឃុំវិញវ៉ាន់ថាន់បានសម្រេចបទដ្ឋានជនបត្តិថ្មីហើយមុខមាត់ជនបត្តិកាន់តែល្អស្រស់ជីវភាពប្រជាជនកាន់តែអភិវឌ្ឍនេះជាខឿនគ្រឹះសំខាន់ដើម្បីភូមិភាគខិតខំកសាងជនបត្តិថ្មីកម្រិតខ្ពស់នាពេលខាងមុខ ក្នុងពីសម័យតស៊ូសង្គ្រាមសង្គ្រោះប្រទេសជាតិជំរំសាវុធខេត្តដងថាប ជាកន្លែងជួយបិទបាំងការពារកម្មាភិបាលបកនិងយុតិជនរបស់យើងជាកន្លែងតែត្រូវតបខ្មាំងបាញ់បំផ្លាញជារៀងរៀង 77 ឆ្នាំកន្លងជាពិសេសចាប់ពីពេលប្រតិជាតិបានឯកភាពដំបានដីដែលធ្លាប់ត្រូវខ្ទេចខ្ទាំដោយសារភ្លើងសង្គ្រាមនេះមានការផ្លាស់ប្តូរយ៉ាងច្រើនហើយខ្លាចជាកន្លែងទស្សនៈជក់ចិត្តសម្រាប់ភ្ញៀវទេសចរជិតឆ្ងាយ អ្នកដែលធ្លាប់ឆ្លងកាត់ការតស៊ូក្នុងសម័យសង្គ្រាមខែសីហាគឺជាពេលដែលគេមិនអាចបំភ្លេចបានថ្មីបើគ្មានលក្ខណៈមកទស្សនាសមរភូមិចាស់ជាញឹកញាប់ក្តីប៉ុន្តែពេលបានមកម្ដងម្ដងលោកស្វឹងដូចជាបានឃើញច្បាស់នៅរូបភាពរបស់អតីតកាលចំពោះលោកមណ្ឌលប្រៃនេះនៅអនុស្សាវរីយ៍មិនអាចបំភ្លេចបានខ្ញុំចូលក្នុងអង្គភាពនេះកាលខែមីនាឆ្នាំ 1966 ប្រអីខ្ញុំជាកងឆ្លួបអាយុជាង10 ឆ្នាំខ្ញុំចូលក្នុងកងឆ្លួបហើយកាលមុនទីនេះសតែដើមស្មាច់កងកាងកកបបោះបណ្ដាដើមស្មាច់យូរឆ្នាំចូលមកលុបត្រិឆី
ធ្វើឲ្យគេឃើញមានអារម្មណ៍ស្ងប់នៅកណ្ដាលតំបន់បដិវត្តន៍មួយសម័យកាលសេវិតសប្ដថ្ងៃនេះនៅតែមានភាពស្ងប់ស្ងាត់និងស្អាតដោយភាពរហោស្ថានដូចកាលពីមុនដែរធ្វើឲ្យបានទទួលស្គាល់ថាជាគេដំណើរប្រវត្តិសាស្ត្រដោយមានភ្ញៀវមកទស្សនាកាន់តែច្រើនក្តីប៉ុន្តែធម្មជាតិទីនេះនៅតែមានភាពរហោស្ថាននិងស្ងាត់ជ្រងំដូចដើមគេមកទីនេះដើម្បីស្រូបយកខ្យល់អាកាសបរិសុទ្ធនៅទីនេះភ្ញៀវទស្សនាជាច្រើនពេលមកទីនេះគេចូលចិត្តណាស់ព្រោះអីទីនេះស្ងាត់ជ្រងំត្រជាក់ត្រជុំពេលច្បាមនៅទីនេះកងកម្លាំងបដិវត្តន៍ទទួលបានការជួយបិទបាំងទំនុកបំរុងពីសំណាក់ប្រជាជននៅជុំវិញតំបន់ហេតុដូច្នេះនៅមានឈ្មោះមួយផ្សេងទៀតគឺជំរំទឹកចិត្តប្រជាជនមណ្ឌលគេដំណើរប្រវត្តិសាស្ត្រសេវិតមានទំហំប្រហែល50ហិកតាលើភូមិសាស្ត្រឃុំមីឡុងនិងមីហេបស្រុកកៅឡាន់ពីមុនជាមណ្ឌលនៅឆ្ងាយដាច់ដោយឡែកប៉ុន្តែពេលនេះមានផ្លូវធំទូលាយភ្ញៀវអាចមកកាន់ទីនេះដោយងាយស្រួលក្នុងឱកាសថ្ងៃបុណ្យមកទស្សនាសេវិតភ្ញៀវទេសចរនឹងបានឃើញរូបភាពសមរភូមិចាស់បានស្រូបយកខ្យល់អាកាសបរិសុទ្ធនិងទទួលអជារសមុខអាហារជនបទនៃតំបន់ដីឈូក្រហមបន្ទាប់ពី10ឆ្នាំត្រូវផ្អាកគម្រោងកំណត់ផ្លូវគិច្ចទីក្រុងកៅឡាន់បានកសាងលើកវិញដោយសរុបដើមទុនវិនិយោគជាង900ពាន់លានដុំគម្រោងបានមន្ទីរគមនាគមន៍ដឹកជញ្ជូនខេត្តដំថាធ្វើម្ចាស់វិនិយោគក្រុងគិច្ចនិងការសាងហើយស្រេចនាឆ្នាំ2024កំណត់ផ្លូវគិច្ចទីក្រុងកៅឡាន់ចំណុះគម្រោងកែលម្អផ្លូវជាតិ30កំណត់កៅឡាន់ហុងងើបានក្រសួងគមនាគមន៍ដឹកជញ្ជូនពិនិត្យសម្រេចគោលការណ៍វិនិយោគកាលពីខែកញ្ញាឆ្នាំ2008ឆ្នាំ2011ការងាររៀបចំទីធ្លាបានបង្ហើយជាសារវ័នក្រោយមកគម្រោងត្រូវផ្អាកតាមអនុក្រឹត្យ11របស់រដ្ឋាភិបាលគម្រោងកិច្ចទីក្រុងកៅឡាន់មានប្រវែងជិត15គីឡូម៉ែត្រកន្លែងផ្ដើមគឺឃុំអាងបិននិងកន្លែងចុងក្រោយជាឃុំភុងមីស្រុកកៅឡាន់ទៅទាំងផ្លូវ11ម៉ែត្រក្នុងនោះកសាងបន្ថែមផ្លូវក្រមមណ្ឌលប្រជុំជនមានទៅទាំងជាង10ម៉ែត្រនិងកម្ពស់3ម៉ែត្រនៅកន្លែងជាប់ជាមួយផ្លូវដៀងដៀងភូនិងទីក្រុងកៅឡាន់រដូវទឹកជន់ជារដូវរស់ស៊ីរបស់ប្រជាជនតំបន់ដើមប្រភពស្រុកខងងើនៃខេត្តដំថាព្រមជាមួយសកម្មភាពនេសាទជលផលនៅមានរបរចាប់អន្ទង់ទៀតផងអាចបំពេញបន្ថែមពូជអន្ទង់សម្រាប់ចិញ្ចឹមផងហើយអាចនាំមកនៅប្រចាំនុលផងប្រជាជនទៅទាញយកអន្ទង់នេះរដូវទឹកជន់នៅស្រុកហុងងើឲ្យដឹងថាចាប់ដំបូកដាក់អន្ទង់ធ្វើដោយត្រកួនច្រើនតែបានដាក់នៅតាមវាលស្រែរដូវទឹកជន់រំលង4ថ្ងៃចាប់ម្ដងលើកនេះមួយនេះមួយចាប់បានពី2ដល់4ក្បាលភាគច្រើនជាអន្ទង់ពូជមួយថ្ងៃរកបានប្រហែល5គីឡូក្រាមបំពេញបន្ថែមឲ្យការចិញ្ចឹមក៏ដូចជាការលក់ឲ្យគ្រួសារចិញ្ចឹមអន្ទង់នៅក្នុងនិងក្រៅស្រុកផងដែរសប្ដថ្ងៃអន្ទង់1គីឡូក្រាម1គីឡូក្រាមលក់បាន100ពាន់ដុំធ្វើបើនីហត់ត្រូវតែត្រាំខ្លួនក្នុងរដូវទឹកជន់ក្តីប៉ុន្តែបំពេញមកវិញនាំមកនៅប្រចាំណេញក្រាន់បើមកពីអន្ទង់កំពុងត្រូវខ្វះជួយឲ្យអ្នកចាប់អន្ទង់មានបន្ថែមប្រាក់ចំណូលគិតអានជីវភាពសំដៅជំនួយកម្លាំងឲ្យប្អូនៗមានជីវភាពលំបាកបន្ថយបានកម្លាំងគៀបសង្កត់ពីកម្រៃសិក្សានៃឆ្នាំសិក្សាថ្មីមានហាងមួយលក់ឧបករណ៍រៀនសូត្រដោយមិនយកលុយបានបង្កើតនៅទីក្រុងកញ្ធើដោយសារលិខិតអ្នកណាសល់យកមកឲ្យអ្នកណាខ្វះមកទទួលហាងឧបករណ៍រៀនសូត្រសូនដំរបស់អមិត្តសម្ព័ន្ធយុវជនសង្កាត់ថៃអាងខណ្ឌអូមុំបាននាំមកអ្នកដឹករីករាយឲ្យសក្ការៈនៅស្រុកភូមិខ្លួនបានចាត់តាំងតាមវិធីចាត់លាត់កន្លែងជប់ដំណើររបស់ហាងឧបករណ៍រៀនសូត្រសូនដំជាសាលាវិទ្យាល័យងឿងចាយនៅខណ្ឌអូមុំទីក្រុងកង្ធើមកដល់ហាងឧបករណ៍រៀនសូត្រសូនដំបងប្អូនបានជម្រើសសៀវភៅយោងតាមតម្រូវការផ្ទាល់ខ្លួនមួយចំណែកគឺមានសម្ពាធសៀវភៅប៊ិចម៉ាស់តុកខាភិបាលសាប៊ូលាងដៃដោយតម្លៃជាង200ពាន់ដុំបានរួមចំណែកជួយគ្រួសារលំបាកបន្ថយបានការថប់កង្វល់អំពីកម្រិតសិក្សាពេលចូលរៀនអាស្រ័យមានការរួមចំណែករបស់សប្បុរសជនទើបតាំងពីខែសីហាមកហាងឧបករណ៍រៀនសូនដុំបានជំនួយសិស្សជាង400នាក់ដែលមានស្ថានភាពលំបាកនៅសាលាបឋមសិក្សាអនុវិទ្យាល័យនៅកង្ធើមិនត្រឹមតែព្រឹត្តដៃរួមកម្លាំងទៅសាលាប៉ុណ្ណោះទេហាងឧបករណ៍រៀនសូនដុំថែមទាំងបង្ហាញនៅស្មារតីស្ម័គ្រចិត្តដើម្បីសហគមន៍របស់វិក្កាមេកង្ធើទៀតផង
Đào trăm sắc xa thầm mê càng nghe sống cung mưu bản đại gia cam, kết an chư vật hiệp ai sắc ra, chùm nuôi cầm lạc bồn bồn tơ xả la, ba bà bất la giang bú bô, nơ phù mỹ thiệt. Nông nút, tai miên ca chùm nuôi cầm lạc ở rập bác con tập ưng hờ. Càng có sống cuốn, nơ đầm bán chữ rư, nâng mưu lập thao bởi chút nơ hậu giang. Cua xa bồn phàm bằng áng, nơ tăng tiếng tì kỳ rong vị thánh, chia cua xa cỏ ở phục mặt đáy tơ xì chùn nốt kỳ. Ôn an của tôi chia sẻ phục cái buôn chân nằm ẩn tỏa bẩn tỏa các đáp bàn sản thân ở phía này thì bình dịa ca con tốp vô thịa khách bàn cho lần hạ bàn đạo ông cập hiệp ở chi bạc cầm rùm chấm nay chùm nuôi con xe phơ ôi bồn bồn bóng có chia cầm lắng đâm bây bồn bồn tới xà la điện miền con thầm mây khó mối xà mai chất nà khó mối nâng tơ xà la luôn an đôi mình chạm bách ở bục mặt đáy chun nâng tổ tuôn khó mối nâng khách khó mê riêng sốt đâm bây mình thua ôi bù mình khóc chất cựu bừng riêng nâng ở phục mặt đài. Đâm bấy phá lơ tơ xà la rộp bọc bốn phốn, mân sơ nơi hót bằng mạng, bà mùi chân nằm gần lõng, cầm ở vị thi chuôn đâm nà phốn tơ xà la, bàn tì bị chia ca dù thịa, cốp xăm chư mùi xâm phôn dù vị chuẩn khét nâng xa mạc công nề ri mùa lạc thán, chuôn con học sắp buôn phòn cử rưỡng, xếp hơ xa xê chiêng bà mùi phòn cả báo, đòi thay vị ca chiêng mà rõi hạ sắp liền đóng, chuôi phốn con đập buồn cường nâng xe phơ sạch xe phụm buôn rồi cả báo ban cho là ná chút ôi bồn bồn nơi bì xa lá đập bàn chữ nê tì kê rong vị thánh chia xa lá bạc thăm à sạch xa nguyên trung chức nơi không tăng tiếng nâng xa lá nụ vật xe lấy nguyên nguyệt hỏng không hòa tiền thì đối với ban giám hiệu cũng như là công đoàn chung buộc cái nẹ trang vàng xa lá có đôi chìa xa hạ chịp đài ban cuộc xong chìa phải chăm chìa mùi cái nẹ phần này xa mặt thật cách nơi phù mịp hiệp có đôi chìa thân nạc đặc nòm có bán cho là ná ca chầm nối bị thân nạc lư sắp đáy chùm núi xếp hơ bùm, xếp hơ sạch xê ôi bồn bồn, rứa cò xông phát náy sọc khá phí bào, đâm bây bồn bồn bàn phí nợ sọc khá phíp. Chùm núi xa, ní sát, nghĩa đam chân nằm sạc xa thầm ấy, nâng khăn ông rìa bê riêng nơi giả lá, chia cam ở vị thi chia sát đánh bằng hai nơi ca tổ tuột bẩn tốc nơi tụ tiên sống cúm khăn ông ca kết án ôi sạc cỏ. À xa rách giả cam ở phíp ní bồn bồn chạy chân, bàn bằng hai cam ở vị thi bà đình nhà, sạc có vực chiến lấy, ôi miên ca nghĩa thơ lùm nâng, lực tuổi chú bộ phíp. Cảm ơn vị thị bỏ đề miễn bê nít chạp tay bọn này. Xong thay lại ẩm nạc cơn, chấm bố kèng dục chất tục đặc tất sản nà bì sản nạc tất sản nạc chôn cực mê chất hàn.